គូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគតលោកមកជូនជើងឯកប្រដាល់លេខ1គូបូតាគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃដែលជាគូចុងក្រោយទឹកទី1 Round 1បាទទឹកទី1បំបញ្ជាក់យ៉ាងច្បាស់ថាភាសាអង់គ្លេសអង់គ្លេសថា Round 1រឿមវណ្ណៈគាត់ស្ដាប់មួយរបស់វណ្ណៈវិញស្ដាំបាទបាទ voice ឯងបាទលោកអ្នកចាំអ្នកប្រដាល់អ្នកលេងជង្គង់បាទ voice ធុនកាលពីចំនួនមុនបាទ voice បណ្ឌី voice ធុនបាទ voice ចន្ទរាបាទបាទ voice បណ្ឌីនេះគឺក្មួយបាទ voice ចន្ទរាកូនបកើតបាទរឿងវណ្ណៈនេះមិនដឹងថាកូនបកើតឬមួយក៏ជាសិស្សនោះទេបាទបើសិនជាខោតកោប្រហែលជាកូនសិស្សច្រើនជាងបាទក៏សូមផ្ញើរូបភាពនេះជូនដល់បងប្អូនអ្នកខេត្តបន្ទាយមានជ័យទស្សនាទាំងអស់គ្នាផងដែរចុងសប្តាហ៍គាត់ជើងក្រៅមួយរបស់វ៉ាសាំងញាក់ឆ្វេងញាក់ស្ដាំដើម្បីរតនាឲ្យប្រកួតបន្តទាត់ឆ្វេងមួយទៀតរបស់វណ្ណៈបុកកែងមួយអាយអើយបុកកែងមួយអីអើយយ៉ាងម៉េចដែរបាទល្អជើងនេះអធិស្ឋានបាទអត់បញ្ហាទេបាទស្ទាបមើលក្បាលសិនឈាមឬមិនឈាមកាយរបស់វណ្ណៈពីកាយអំបញ្ញមិញបន្តការពួររៀតញាក់ឆ្វេងញាក់ស្ដាំយ៉ាងម៉េចដែរញាក់ញាក់ញាក់តាត់ឆ្វេងមួយរបស់វ៉ាសាំងតាត់ស្ដាំរបស់វណ្ណៈសងញាក់តាត់ឆ្វេងអាយ៉ាយ៉ាអូយបាទដួលហើយហាមថែមបកកៅគូរៀតបុកកែងមួយញាក់មួយរៀតគាត់ឆ្វេងរបស់ផាសាំងវណ្ណៈនៅទៅសើចញញឹមគាត់ជើងក្រោមមួយរបស់វណ្ណៈគាត់ស្ដាំមួយជើងរបស់វណ្ណៈដើរចូលវាឆ្វេងវាស្ដាំបត់កែងមួយរបស់វណ្ណៈឆ្វេងស្ដាំអូយបត់កែងសងវិញមិនចេះតែវណ្ណៈណាផាសាំងនេះចេះកែងដូចគ្នាញ៉ែញ៉ែញ៉ែធាក់ជើងក្រោមមួយញ៉ែមួយរៀតអត់បញ្ហាដកឃ្លាបន្តិចគាត់ឆ្វេងគាត់ស្ដាំគាត់ស្ដាំមួយជើងញ៉ែមួយរៀតញ៉ែឆ្វេងញ៉ែស្ដាំគាត់ជើងក្រោមមួយរៀតវិញស្ដាំជួយស្ដាំអីហើយបាត់កាយមួយទី1បាទចប់ទឹកទី1ដែរហើយទឹកទី2 Round 2 Round 2វិញស្ដាំបាត់កាយមួយទៀតគាត់ឆ្វេងគាត់ស្ដាំរបស់វណ្ណៈ1 2 1 2វិញឆ្វេងមួយទៀតគាត់ជើងក្រោមមួយគាត់ស្ដាំមួយទៀតវិញបត់កែងមួយវិញស្ដាំបត់កែងមួយរៀតរបស់ផាសាំងតាត់
ស្ដាំសងវិញរបស់វណ្ណៈធៈស្ដាំវណ្ណៈវាឆ្វេងអត់ដល់ដកឃ្លាបន្តិចញាក់ជើងក្រោមមួយទៀតដកឆ្វេងអាបុកកាយមួយរបស់វណ្ណៈបាទអានេះមិនបុកទេអានេះគប់តែម្ដងដូចយកដុំថ្មគប់កាយអញ្ចឹងគប់គប់អញ្ចឹងបងប្អូនទស្សនិកជនធៈមួយជើងស្ដាំវិញស្ដាំអើយបាទបដូរនេះបែកសាហាវណាស់បាទបែកទៀតបងប្អូនវាយទៅវាយមកបាទមើលមិនចង់តន់បន្តិចទៀតបាទនេះរូបភាពយឺតបាទបដូរបដូរគ្នាបាទបុកកែងមុនបងហ្វាសាំងបុកកែងស្ដាំមុនវាយឆ្វេងវាយក្រូសេឆ្វេងបាទនេះយាយាក្រូសេស្ដាំមកបាទហ្វាសាំងបុកកែងឆ្វេងយាក្រូសេស្ដាំធ្លាក់ឆ្វេងអញ្ចឹងទៅត្រូវកែងដំមុតស្រួយរបស់ហ្វាសាំងសន្លប់បាទលោកអញ្ញាក្រាក្រោះឃើញភ្លាមកវីដៃតែម្ដងបាទមិនបាច់ចាំរាប់ទេមើលទៅស្ថានភាពធ្ងន់ធ្ងរបាទគេថាចូលក៏អូបាទវាអត់តន់ហ្វាសាំងកន្លែងនេះបាទសោកស្ដាយមែនទែនបង្គោលខៀវកីឡាករហ្វាសាំងឈ្នះកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហមរឿងប៉ុណ្ណាសន្លប់នៅក្នុងទឹកទី2